លោកអាចារ្យលោកអាចារ្យអីក៏ចេះច្រើនមែនណាភ្លេចភ្លៀងខ្លាំងហើយអាយុវាច្រើនហើយចិត្ត8ហើយហ្នឹងចេះតែនិយាយហើយនៅក្មេងលហកលោកអាចារ្យបើអញ្ចឹងខ្ញុំគិតជំរាបលាសិនហើយណាលោកណាដូនជីងមុនទៅហើយណានិមន្តមើលប្រសងណា3ហើយមិនថាមុនឯង10ហើយខ្ញុំមិនមែនដូនជីណាបើអញ្ចឹងសុំជូនដំណើរគូជំរៀងបន្តិចចឹងណាចាំអរគុណទេបាទបាទសុំឲ្យទៅរស់ណាបងណាក៏កាយកើតទុកមុខក្រៀមក្រំណាលោកាអាយអេខខំកាត់រកអាយតាអូនស្រីអេជួបទី
ៀតណាអេអងអើយថតថតម៉ែអើយតែឃ្លាតណាអត់អា